ជាថ្មីម្ដងទៀតខ្ញុំបាទមេរិតសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិមមអ្នកតាមដានវិទ្យុអេស៊ីស្រីតាមបណ្ដាញសង្គម Facebook YouTube និង Telegram និងនៅតាមរលកធាតុអាកាសខ្លី Shortwave បាទនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស្រីហើយនៅក្នុងរាត្រីនេះយើងផ្ដោតលើប្រធានបទសំខាន់មួយគឺទាក់ទងនឹងរឿងរ៉ាវនៃដំណើរអវតមានដ៏គួរឲ្យកត់សម្គាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដែលលោកបានខកខានមិនបានទៅចូលរួមកិច្ចប្រជុំកំពូលប្រចាំឆ្នាំនៅឯមហាសន្និបាតអង្គការសហប្រជាជាតិដែលប្រព្រឹត្តទៅនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកហើយយើងពិនិត្យមើលថាតើមានហេតុផលអ្វីខ្លះនៅពីក្រោយការវត្តមានរបស់លោកហ៊ុនម៉ាណែតនៅពេលនេះដែលខុសពីកាលពីឆ្នាំដំបូងដែលលោកឡើងកាន់អំណាចបានភ្លាមមិនទាន់បានអង្គុយលើកៅអីនាយករដ្ឋមន្ត្រីក្តៅស្រួលបួលផងនោះលោកបានខ្នះខ្នែងបញ្ញាបញ្ញាទៅចូលរួមកិច្ចប្រជុំនៅឯមហាសន្និបាតអង្គការសហប្រជាជាតិជាលើកដំបូងក្រោយពេលឡើងកាន់តំណែងតាមរយៈការផ្ទេរអំណាចបន្តពូជបាទហើយយើងក៏ចង់ពិនិត្យមើលលើកត្តាមួយទៀតដែលកម្ពុជានឹងដោយសារលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានប្រើឧបនាយករដ្ឋមន្ត្រីរបស់លោកមួយរូបគឺលោកសុកចន្ទាសុភាដែលជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនឹងឲ្យធ្វើជាតំណាងទៅថ្លែងសន្ទរកថាប្រាប់ទៅមេដឹកនាំក្រុមមេដឹកនាំនៅលើពិភពលោកនៅឯមហាសន្និបាតអង្គការសហប្រជាជាតិលើកទី79នោះថាកម្ពុជានឹងបដិញ្ញាចិត្តខ្ពស់គឺធ្វើយ៉ាងណាគ្រប់តាមគោលការណ៍នៃការអភិវឌ្ឍដោយមិនទុកនរណាម្នាក់ចោលបាទការមិនទុកនរណាម្នាក់ចោលនេះតើកម្ពុជាពិតជាបានធ្វើដោយអ្វីដែលខ្លួនអួតអាងដែរឬទេឬមួយគ្រាន់តែជាការបូតថ្លែងភូតកុហកទៅប្រាប់មេដឹកនាំពិភពលោកមិនខុសពីបណ្ដាមេដឹកនាំផ្ដាច់ការដតីទៀតនេះបាទនោះគឺនេះគឺជាប្រធានបទដែលយើងនឹងលើកយើងមកពិភាក្សាជាមួយនឹងវាគ្មិនកិត្តិយសរបស់យើងពីររូបដែលនឹងចូលរួមនៅក្នុងនីតិវិទ្យាអ្នកស្ដាប់នេះគឺយើងមានលោកបណ្ឌិតសេងសេរីដែលលោកជាអ្នកវិភាគនយោបាយលោកចូលរួមតាមប្រព័ន្ធវីដេអូ Skype ពីប្រទេសអូស្ត្រាលីបាទនៅឯមួយចំហៀងពិភពលោកឯណោះបាទសូមជម្រាបសួរលោកបណ្ឌិតសេងសេរីបាទសូមជម្រាបសួរបាទបាទអន្តរមនេះយើងក៏មានវាគ្មិនមួយរូបដែរគឺមួយរូបទៀតដែរគឺលោកសេងវ៉ាន់លីលោកជាអ្នកតាមដានភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកបាទលោកចូលរួមជាមួយយើងតាមប្រព័ន្ធវីដេអូ Skype ដែរបាទសូមជម្រាបសួរលោកសេងវ៉ាន់លីពីចម្ងាយបាទបាទជម្រាបសួរបាទជម្រាបសួរបាទសេងវ៉ាន់លីបាទសួស្ដីបាទអរគុណលោកទាំងពីរដែលបានចូលរួមចំណាយពេលនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុស៊ីស្រីនៅពេលនេះទោះបីជាថ្ងៃនេះយើងដឹងទាំងអស់គ្នាហើយនៅតែមួយថ្ងៃទៀតដល់ថ្ងៃបុណ្យភ្ជុំធំតែម្ដងហើយលោកទាំងពីរប្រកាសណាស់ពលរដ្ឋខ្មែរទូទៅផងក៏កំពុងតែមមាញឹកចូលរួមកម្មវិធីភ្ជុំបុណ្យនៅតាមវត្តអារាមនិងជួបជុំបងប្អូនក្រុមគ្រួសារនៅតាមគេឋានឬក៏ស្រុកកំណើតរបស់ខ្លួននោះបាទខ្ញុំចង់ចាប់ផ្ដើមដំបូងតែម្ដងទៅដើម្បីកុំឲ្យខាតពេលយូរសូមដាក់សំណួរនេះទៅលោកមនិតសេងសេរីដំបូងសិនថាតើមុននឹងយើងពិនិត្យមើលលទ្ធភាពនៃហេតុផលមួយចំនួនដែលអាចធ្វើឲ្យលោកហ៊ុនម៉ាណែតខកខានមិនបានទៅចូលរួមកិច្ចប្រជុំកំពូលនៅឯមហាសន្និបាតអង្គការសហប្រជាជាតិចង់ដាក់ជាសំណួរដំបូងទៅលោកមនិតថាតើមហាសន្និបាតអង្គការសហប្រជាជាតិដែលធ្វើឡើងជារៀងរាល់ឆ្នាំភាគច្រើននៅចុងខែកញ្ញាដើមខែតុលាហ្នឹងមានសារៈសំខាន់យ៉ាងណាខ្លះសម្រាប់ក្រុមមេដឹកនាំពិភពលោកនោះបាទសូមដាច់ខ្លីសិនបាទបាទវាជាអញ្ចឹងនិយាយដល់ខ្លីទៅថាវាជាវេទិកាសកលដែលមេដឹកនាំនៅក្នុងពិភពលោកហ្នឹងតែងតែយកវឌ្ឍនភាពការអភិវឌ្ឍរបស់ប្រទេសខ្លួនហ្នឹងទៅបង្ហាញនៅក្នុងអង្គការសហប្រជាជាតិបង្ហាញនៅចេតនានៅក្នុងការធ្វើម៉េចនាំតែរបស់ខ្លួនហ្នឹងដើរត្រូវកំឡងជាពិសេសកំឡងជាតវតាយការគោរពសិទ្ធិមនុស្សការពិវត្តផ្នែកខាងសេដ្ឋកិច្ចឯជាដើមហ្នឹងអញ្ចឹងហើយវេទិកានេះជាវេទិកាធំដែលមានដឹកនាំពិភពលោកជាច្រើនហ្នឹងមិនសូវជាបញ្ជូនមេដឹកនាំថ្នាក់ក្រោមឬក៏ជាអ្នកថ្នាក់ក្រោមរបស់ខ្លួនឲ្យចូលរួមទេតែមានវត្តមាននៅក្នុងកិច្ចប្រជុំនឹងជាប្រចាំបាទប៉ុន្តែដោយឡែកយើងឃើញថាជារឿងមួយដែលគួរចាប់អារម្មណ៍ដែរដែលការប្រជុំការធ្វើសន្និបាតអង្គការសហប្រជាជាតិលើកនេះបែរជាអវត្តមាននាយករដ្ឋមន្ត្រីកម្ពុជាបាទបាទលំដិនបាញ់មិញបានលើកឡើងពីសារៈសំខាន់នៃការទៅចូលរួមរបស់ក្រុមមេដឹកនាំពិភពលោកនៅឯមហាសន្និបាតអង្គការសហប្រជាជាតិដែលជាវេទិកាកំពូលយើងដឹងថានៅអង្គការសហប្រជាជាតិហ្នឹងគឺមានរដ្ឋសមាជិកហ្នឹងគឺក្រុមមេដឹកនាំមកពិភពលោកហ្នឹងប្រមាណជា193រដ្ឋសមាជិកឬក៏ប្រទេសចូលរួមហ្នឹងលំដិនតើការអវត្តមានរបស់មេដឹកនាំពិភពលោកណាមួយអាចផ្ដល់ជា
ការខាត់បងអ្វីខ្លះទៅវិញបើយើងមើលទស្សនវិជ្ជាជារួមនោះបើយើងមើលទស្សនវិជ្ជាជារួមតាមពិតទៅការអភិវឌ្ឍរបស់ប្រទេសនីមួយៗឬក៏ការធ្វើរបាយការណ៍ជូនអង្គការសហជាតិដែលយើងជារដ្ឋសមាជិកហ្នឹងវាទី1វាជារឿងដែលសំខាន់ជាពិសេសការបង្ហាញនៅគេហៅថាកិត្តិយសកិត្តិនាមរបស់ប្រជាជាតិមួយឬក៏របស់ប្រទេសមួយនៅក្នុងកម្រិតអន្តរជាតិមានឱកាសនៅក្នុងការធ្វើតំណែងតំណងជាមួយនឹងបណ្ដាមេដឹកនាំកំពូលរបស់ពិភពលោកអាចនឹងឈានទៅដល់ការបង្កើតឲ្យមានតំណែងតំណងសេដ្ឋកិច្ចការជជែកគ្នាអំពីរឿងនយោបាយក្នុងតំបន់ឬក៏នយោបាយតំណែងតំណងទ្វេភាគីជាដើមដូច្នេះហើយវត្តមានរបស់មេដឹកនាំសំខាន់សំខាន់ព្រោះយើងដឹងហើយថាក្នុងប្រទេសនីមួយនីមួយប្រទេសខ្លះមានប្រព័ន្ធប្រធានាធិបតីប្រទេសខ្លះមានប្រព័ន្ធនយោបាយរដ្ឋមន្ត្រីប្រទេសខ្លះមានប្រព័ន្ធរាជានិយមក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយមេដឹកនាំកំពូលនៃប្រទេសនោះគឺមានសិទ្ធិសម្រេចអញ្ចឹងការជជែកដើម្បីឲ្យកើតមានតំណែងតំណងទ្វេភាគីរវាងបណ្ដាប្រទេសផ្សេងផ្សេងហ្នឹងវាជារឿងសំខាន់ណាស់នៅពេលដែលមានវេទិកាធំធំរំដាប់ពិភពលោកបែបនេះបាទបាទអរគុណលោកមនិតសេងសេរីទោះយ៉ាងណាក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបើទោះជាលោកអវត្តមានមែនក៏មិនមែនមានន័យថាកម្ពុជាមិនបានបញ្ជូនតំណែងទៅដែរគឺលោកប្រើឧបនាយករដ្ឋមន្ត្រីលោកមរូងគឺលោកសុកចន្ទាសុភាដែលជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឲ្យធ្វើជាតំណែងទៅឡើងថ្លែងសន្ទរកថានៅឯមហាសន្និបាតលើកទី79ជំនួសឲ្យលោកបាទលោកនាងកញ្ញាជាទីមេត្រីនៅពេលនេះយើងកំពុងតែជជែកពិភាក្សាលើប្រធានបទមួយដែលបដោតលើថាអាចមានហេតុផលអ្វីខ្លះនៅពីក្រោយវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនៅក្នុងឆ្នាំទី2ដែលលោកឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីតាមរយៈការផ្ទេរអំណាចតពូជពីឪពុកមកកូននេះតើហេតុផលណាខ្លះដែលជំរុញឲ្យលោកមិនអាចទៅឡើងថ្លែងសន្ទរកថាឬក៏ធ្វើដំណើរទៅចូលរួមកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនេះហើយយើងក៏ពិនិត្យមើលប្រធានបទមួយទៀតជុំវិញរឿងដែលកម្ពុជាទៅថ្លែងអួតអាងប្រាប់អង្គការសហប្រជាជាតិតាមរយៈតំណាងលោកហ៊ុនម៉ាណែតហ្នឹងថាកម្ពុជាហ្នឹងគឺអនុវត្តការអភិវឌ្ឍដោយគ្រប់តាមគោលការណ៍មិនទុកនរណាម្នាក់ចោលបើប្រសិនបើលោកនាងចាប់អារម្មណ៍ចង់ចូលរួមដាក់ជាសំណួរទៅកាន់វាគ្មិនកិត្តិយសរបស់យើងនៅពេលនេះដោយលោកនាងឃើញហើយយើងមានលោកសេងមន្លីនិងលោកបណ្ឌិតសេងសេរីសូមអញ្ជើញចូលរួមដាក់ជាមតិយោបល់នៅក្នុងប្រអប់ខ្ទង់ comment នៃការផ្សាយផ្ទាល់នេះនៅលើ Facebook YouTube និង Telegram ហើយក្រុមការងាររបស់យើងនឹងតាក់ទងទៅលោកអ្នកនាងវិញបាទសូមអរគុណបាទឥឡូវខ្ញុំចង់ងាកសំណួរទៅលោកសេងវ៉ាលីវិញម្ដងលោកជាអ្នកតាមដានស្ថានភាពភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកនេះលោកបានប្រកាសថាលោកដឹងច្បាស់អំពីរឿងរ៉ាវដែលកើតឡើងនៅលើពិភពលោកនោះខ្ញុំចង់ជំរាបសួរលោកពី head poll វិញបើយើងមើលពីកត្តាមួយចំនួនហ្នឹងចង់ឲ្យលោកពិនិត្យមើលជ្រុងនៃ head poll ពីកត្តាខាងក្រៅវិញតើអាចថាមានកត្តាខាងក្រៅណាមួយដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតគិតថាមិនអាចទៅចូលរួមបានទេពីក្រៅប្រទេសមកវិញនោះបាទព្រោះកន្លងមកយើងឃើញថានៅមុនដំណើរកិច្ចប្រជុំកម្ពុជាមហាសន្និបាតអង្គការសហប្រជាជាតិដែលប្រព្រឹត្តទៅនៅចុងខែកញ្ញានេះឃើញមានការផ្ទុះបាតកម្មតវ៉ាយ៉ាងផុសផុលពីសំណាក់ក្រមប្រជាពលរដ្ឋខ្មែរពលករខ្មែរនិងក្រមប្រជាពលរដ្ឋខ្មែរនៅទូទាំងពិភពលោកតែម្ដងជាពិសេសតាំងពីទ្វីបអាស៊ីនិងតាំងពីប្រទេសកូរ៉េខាងត្បូងដល់ជប៉ុនដល់អូស្ត្រាលីរហូតមកដល់សហរដ្ឋអាមេរិកនិងនៅទ្វីបអឺរ៉ុបនោះបាទបាទពាក់ព័ន្ធនឹងកត្តាខាងក្រៅដែលអាចជាមូលហេតុនៃការសម្រេចចិត្តមិនចូលរួមកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិរបស់លោកអេនយ៉ងត្រីដោយលោកមានរដ្ឋបានលើកឡើងហើយកត្តាយើងអាចមើលយើងអាចជួបសន្និដ្ឋានបានថាកត្តាមួយក្នុងពីនោះកត្តាជាច្រើនហើយជាកត្តាសំខាន់បំផុតគឺការប្រតិកម្មឬក៏បដកម្មពីមហាជននៅក្រៅប្រទេសជំវិញការសម្រេចចិត្តរបស់រដ្ឋាភិបាលក្នុងការចូលរួមឬក៏ដាក់ខេត្ត4នៅភូមិភាគឦសានរបស់កម្ពុជាជាមួយនឹងកិច្ចសហការ CLV DTA បាទដោយសារតែយើងឃើញថាកិច្ចប្រជុំកម្ពុជាមហាសន្និបាតក្នុងខែកញ្ញានេះវាស្របពេលទៅនឹងស្ថានភាពការបដកម្មរបស់ប្រជាពលរដ្ឋនៅខាងក្រៅប្រទេសមានសន្ទុះខ្លាំងហើយស្របពេលដែលការសម្រេចចិត្តដកខ្លួននេះវាមិនមែនជាការសម្រេចចិត្តដកខ្លួនដោយសារពលណឡើយទេគ្រាន់តែជានីតិវិធីដំបូងហើយយើងឃើញថាប្រហែលជាអាចត្រូវចំណាយពេលប្រហែលហោចមួយឆ្នាំដើម្បីធ្វើម៉េចអាចដកខ្លួនដោយសារពលបានក៏តែអាហ្នឹងយ៉ាងណាទោះតែភាគីកម្ពុជាទទួលបានការឆ្លើយតបពី
ភាគីនៃកិច្ចព្រមព្រៀង CLVDTA ជាឡាននៅវៀតណាមអានេះជាចំណុចទីមួយខ្ញុំគិតថាជាចំណុចដែលមនុស្សជុំវិញរបស់លោកយមត្រីផែជាបានពិភាក្សាហើយវាយតម្លៃច្បាស់លាស់ថាតើការតោងនេះវានឹងទទួលបានផលចំណេញអ្វីខ្លះហើយទទួលបានផលខាតឬក៏មានផលប៉ះពាល់អ្វីខ្លះអាចចំណុចទីមួយនោះគឺយើងដឹងហើយថារាល់ដំណើរទស្សនកិច្ចរបស់មេដឹកនាំមិនថាអតីតយមត្រីឬក៏លោកយមត្រីបច្ចុប្បន្នទេគឺនៅពេលដែលមានធ្វើដំណើរទស្សនកិច្ចចូលរួមកិច្ចប្រជុំថ្នាក់តំបន់ឬក៏ថ្នាក់សកលគឺតែងតែឆ្លៀតលោកតែងតែឆ្លៀតពេលដើម្បីថ្មិចសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋដែលគ្រប់គ្រងលោកពីបណ្ដាប្រទេសមួយចំនួនដើម្បីថ្មិចបង្ហាញអំពីការស្វាគមន៍ឬក៏ការគ្រប់គ្រងប្រជាពលរដ្ឋនៅក្រៅប្រទេសជាមួយរដ្ឋាភិបាលបច្ចុប្បន្នប៉ុន្តែយើងឃើញថាឆ្នាំមុន2023ខ្ញុំឃើញថាហេតុផលដែលលោកយមត្រីហ៊ុនម៉ាណែតទៀតតែឡើងកាន់អំណាចលោកសម្រាប់ចិត្តចូលរួមកិច្ចប្រជុំនានារួមទាំងកិច្ចប្រជុំមហាសន្និបាតសន្តិភាពផងដោយសារតែជាការបង្ហាញខ្លួនហើយក៏ខ្ញុំគិតថាក្រុមការងាររបស់លោកក៏បានដើរតួនាទីសំខាន់ក្នុងការប្រម៉ែប្រមូលអ្នកគ្រប់គ្រងដើម្បីឲ្យមកជួបបង្ហាញពីការគ្រប់គ្រងជារូបភាពមួយដើម្បីបង្ហាញថាមានដំណំថ្មីនេះគឺជាមានដំណំដែលមានការគ្រប់គ្រងពីប្រជាពលរដ្ឋប៉ុន្តែខ្ញុំគិតថាការទីកន្លែងប្រឹងប្រែងរបស់ក្រុមការងាររបស់លោកកន្លងមកនេះក្នុងការជៀងកោមនុស្សឲ្យទៅស្វាគមន៍លោកនឹងឆ្នាំ2024នេះអាចមានការពិបាកដោយសារតែប្រជាពលរដ្ឋមួយចំនួនធំដែលមិនមាននិន្នាការនយោបាយហើយក៏អាចថាគ្រប់គ្រងរដ្ឋាភិបាលបច្ចុប្បន្នផងដែរក៏មិនពេញចិត្តទៅនឹងការសម្រាប់ចិត្តដាក់ខេត4របស់កម្ពុជាចូលក្នុងកិច្ចព្រមព្រៀង CLVDTA ដែរអានេះជាចំណុចមួយដែលកាត់ទីអំពីប្រជាពលរដ្ឋនៅក្រៅប្រទេសចំណុចទី2ដូចខ្ញុំឡើងថាការសម្រាប់ចិត្តបញ្ចូលរួមនៅប្រជុំកម្ពុជាមហាសម្បត្តិការសន្តិភាពនេះតាមពិតទៅក្រុមការងាររបស់លោកផែជាបានតម្លៃយ៉ាងច្បាស់អំពីផលប៉ះពាល់និងផលចំណេញដែលយហាត់មួយទៀតដែលយើងគិតថាផែជាលោកគិតថាសារដែលលោកផ្ញើទៅនឹងវាអាចមិនមានទម្ងន់ដោយសារយើងដឹងថាប្រទេសតូចៗនៅពេលដែលចូលរួមកិច្ចប្រជុំអាសនបាតនេះគឺអ្វីដែលអាទិភាពដ៏សំខាន់សម្រាប់ប្រទេសថៃបាប្រទេសតូចៗនោះគឺការជួបជុំលក្ខណៈទ្វេភាគីហើយនិងត្រីភាគីឬក៏លក្ខណៈតំបន់ខាងសៃឡាញមីតិងណាជាមួយនឹងមេដឹកនាំផ្សេងៗដើម្បីពិនិត្យស្វែងរកឱកាសក្នុងការជំរុញកិច្ចសហការបង្កើនវិសាលភាពការទូតរបស់ខ្លួនប៉ុន្តែអាការថ្លែងសន្និដ្ឋាននៅមុខអង្គប្រជុំអាសនបាតអង្គការសន្តិភាពជាទូទៅគ្មានខ្លឹមសារទេគាត់នឹងជាការសម្ដែងវោហារសាសបន្ទាប់ពីនឹងក៏ឆ្លៀតជួបជាមួយនឹងប្រមុខមេដឹកនាំដទៃទៀតក៏ប៉ុន្តែពីទីដល់ចំណុចទី3ដែលខ្ញុំលើកឡើងថាវាអាចជាហេតុផលមួយដែរដោយសារតែលោកក្រុមការងាររបស់លោកនៅលោកតាក់អាចបានតម្លៃថាសារដែលផ្ញើទៅនោះគឺវាមិនស្របបញ្ចាំងអំពីទស្សនវិជ្ជាចាស់ស្ដែងហើយតែខ្ញុំគិតថាលោកមានរិទ្ធនឹងមានសំណួរក៏អំពីពាក់ព័ន្ធនឹងវត្តមានរបស់លោកយមរះម៉ាណែតហើយពាក់ព័ន្ធទៅនឹងការលើកខ្លឹមសារនៅក្នុងសេចក្ដីថ្លែងការណ៍របស់លោកសង្កាត់កណ្ដាលសភាប៉ុន្តែអ្វីដែលខ្ញុំចង់ទាញមកនោះគឺអានោះជាកត្តាមួយដែលពាក់ព័ន្ធទៅនឹងការសម្បត្តិចិត្តមិនចូលរួមដែរអាកត្តាមួយផ្សេងទៀតគឺពាក់ព័ន្ធទៅនឹងការអាចជាការបរាជ័យក្នុងការធ្វើពិតកម្មដំណាក់ក្នុងការទូតជាផ្សេងផ្នែកសេដ្ឋកិច្ចដោយសារយើងនឹងឲ្យថាលោកឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសថ្មីលោកសង្កេតសុភានេះគឺជាអ្នកជំនាញផ្នែកសេដ្ឋកិច្ចដោយសារលោកជាអតីតប្រធានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហើយអញ្ចឹងការទូតរបស់កម្ពុជានៅក្រោមការគ្រប់គ្រងរបស់លោកឧបនាយករដ្ឋមន្ត្រីសង្កេតសុភានេះក៏ដឹកស្ថានទៅលើការពង្រឹងវិសាលភាពនៃកិច្ចសហការផ្នែកការសេដ្ឋកិច្ចឬហៅថាការទូតសេដ្ឋកិច្ចយើងឃើញថាឆ្នាំ2023នេះមានការកិច្ចខំជាយើងដើម្បីធ្វើពង្រឹងកិច្ចសហការផ្នែកសេដ្ឋកិច្ចតាក់ទាញអ្នកវិនិយោគទុនបរទេសហើយក៏ដូចជាការសម្រួលដើម្បីដល់គ្រោះដល់ក្រុមហ៊ុនបរទេសឲ្យមកវិនិយោគនៅកម្ពុជាក៏ប៉ុន្តែឆ្នាំនេះហាក់បីដូចជាយើងមើលឃើញថាលទ្ធផលដូចមិនសម្រេចបានធំដុំទេដោយសារក្រុមហ៊ុនភាគច្រើនដែលសម្រេចវិនិយោគនៅស្រុកខ្មែរនៅតែជាក្រុមហ៊ុនដែលមកពីប្រទេសចិននៅដែរបាទត្រង់កន្លែងនេះខ្ញុំសូមកាត់ប្រសាសន៍លោកសេងវ៉ាន់លីបន្តិចកាលពីឆ្នាំ2023ពេលដែលឡើងការតំណែងភ្លាមក្រោយការផ្ទេរអំណាចតពូជហ្នឹងលោកខ្លះខ្នែងទៅហ្នឹងគឺលោកអួតអាងសម្បើមណាស់ហើយសំបីតាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីហ្នឹងបានអួតអាងពីការធ្វើដំណើររបស់នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតហ្នឹងថាបានឆ្លងកាត់ប្រមាណប្រទេសអីសរុបជាគីឡូម៉ែត្រអីហ្នឹងយើងមិនចាំមិនអស់ទេប៉ុន្តែលោកយកតួលេខនៃការធ្វើដំណើរហ្នឹងទៅ5ទ្វីបទៅ16ប្រទេសជាងក្នុងរយៈពេលឡើងកាន់អំណាចមួយឆ្នាំហ្នឹងយកមកធ្វើជាផ្នែកមួយនៃសមិទ្ធផលដែលលោកហៅថាជាសមិទ្ធផលរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតក្នុងរយៈពេលមួយឆ្នាំហ្នឹងហើយ
អឺកាលនោះខ្ញុំនៅចាំបានថាលោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតហ្នឹងបានទៅតាក់ទងឬក៏ថាដើរតាក់ម៉ួយប្រើពាក្យភាសារបស់លោកហ្នឹងឲ្យក្រុមអ្នកវិនិយោគនៅបរទេសជាពិសេសនៅសហរដ្ឋអាមេរិកលោកបានជួបជាមួយនឹងក្រុមអ្នកវិនិយោគធំធំនៅសហរដ្ឋអាមេរិកក៏តែជាលទ្ធផលទៅដល់កម្ពុជាវិញយើងឃើញថាមួយឆ្នាំមកហើយក្រុមហ៊ុនអាមេរិកធំធំដូចជាក្រុមហ៊ុនរបស់លោក Elon Musk ក្រុមហ៊ុន Microsoft ឬក៏ក្រុមហ៊ុន Google អីជាដើមគេមិនបានទៅវិនិយោគនៅកម្ពុជាឲ្យបានជាធំដុំកភួននោះទេអ្វីដែលផ្ទុយពីនោះគឺកើតមានឡើងនៅប្រទេសថៃឯណោះទៅវិញទេហើយយើងក៏បានធ្វើការប្រៀបធៀបឃើញភាពខុសស្លាស់គ្នារវាងការតាក់ម៉ួយរបស់លោកហ៊ុនម៉ាណែតហើយនឹងការការទូតរបស់ប្រទេសជិតខាងភូមិផងរបស់របស់យើងឃើញផ្ទុយគ្នាមេខុសគ្នាដូចមេដីអញ្ចឹងហើយលោកសេមាលីបានលើកឡើងពីកត្តាថាប្រាជ័យផ្នែកសេដ្ឋកិច្ចជាភាសារបស់លោកសេមាលីដែលក្នុងការតំណងឲ្យតាក់ទាញអ្នកវិនិយោគពីប្រទេសដទៃឲ្យទៅវិនិយោគនៅកម្ពុជានោះបាទលើសពីនេះចំណុចដំបូងដែលលោកសេមាលីបានលើកឡើងគឺតាក់ទងនឹងកត្តាបុរដ្ឋនៅក្រៅប្រទេសធ្វើបដកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏ប៉ុន្តែទន្ទឹមនឹងការចេញធ្វើបដកម្មលោកក៏មានក្រុមអ្នកគ្រប់គ្រងដែរក្រុមគ្រួសារឬក៏នាយករដ្ឋមន្ត្រីតកូលហ៊ុននឹងតែងតែធ្វើអញ្ចឹងទេគឺការគៀងគរអ្នកគ្រប់គ្រងទៅចូលរួមគ្រប់គ្រងខ្លួនគឺគេអាចធ្វើបានដែរដឹកជញ្ជូនមនុស្សទាំងយន្តហោះទាំងយន្តហោះដោយការសម័យអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនមកប្រជុំក្រោយពីរំលាយគណៈបក្សសង្គ្រោះជាតិហើយកាលពីឆ្នាំ2018យើងឃើញទាំងអស់គ្នាហើយគឺដឹកមនុស្សទាំងវងទាំងវងតែម្ដងមកពីកម្ពុជាមកចូលរួមកិច្ចប្រជុំនៅបរិញ្ញញយ៉កមានអ្នកខ្លះថាតើអាចជាកត្តាមួយដែលលោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតខ្លាចនឹងការបាក់មុខមាត់ឬក៏ដោយសារពលរដ្ឋខ្មែរហ្នឹងពុះកញ្ជ្រោលធ្វើបាតកម្មខ្លាំងពេកហើយអាចខ្លាចថានេះត្រូវស្បែកជើងហោះពីក្រុមបាតកោណាមួយទេលោកសេមាលីបាទខ្ញុំគិតថាវាជាកត្តារួមផ្សំដូចយើងលើកឡើងហើយថាការព្រួយបារម្ភពីការបដកម្មរបស់មហាជនរួមទាំងប្រជាពលរដ្ឋគ្រប់ស្រទាប់នៃការនយោបាយទាំងអ្នកគ្រប់គ្រងអាបត្តិឆាំងទាំងប្រជាពលរដ្ឋដែលបានខ្វល់ខ្វាយអំពីនយោបាយតែខ្វល់ខ្វាយអំពីបុណ្យអភិទឹកដីនិងការបាត់បង់អត្តពលរបស់កម្ពុជាទៅឲ្យប្រទេសជិតខាងជាដើមហើយក៏ដូចជាប្រជាពលរដ្ឋដែលខ្ញុំគិតថាមានការងាកចេញអំពីការគ្រប់គ្រងទៅពីគណៈបរដ្ឋថៃបានដែរចឹងហើយជួយគាត់ថាអាចនឹងពិបាកក្នុងការគៀងគោប្រជាពលរដ្ឋឲ្យគ្រប់គ្រងដោយសពដងដើម្បីមកស្វាគមន៍ឬក៏ចូលរួមក្នុងការសំណេះសំណាលប៉ុន្តែអាចចំណុចខ្ញុំចង់បដោតសំខាន់នោះគឺយើងដឹងហើយថាប្រជាពលរដ្ឋដែលមានការបដកម្មប្រឆាំងនឹងការសម្រេចចិត្តនោះគឺមានសន្ទុះខ្លាំងហើយអាសន្ទុះនេះគឺនៅតែបន្តដោយសារតែប្រជាពលរដ្ឋភាគច្រើននៅបរទេសយើងមើលឃើញថាមានការស្វែងយល់ពីកិច្ចព្រមព្រៀងCLBDTA នេះគាត់បើហើយឃើញថាការដកខ្លួនរបស់លោកយមរៃក៏ដូចជាលោកប្រធានប្រតិភិនឹងថាគាត់ជានីតិវិធីដំបូងទេអញ្ចឹងហើយជួយថាបើសិនជាក្រោយពីការប្រកាសដកខ្លួនភ្លាមៗហើយលោកយមរៃសម្រាប់ទូដំណើរទៅចូលរួមកិច្ចប្រជុំកម្ពុជាហាសនបាតនៅនូវយកនោះខ្ញុំគិតថាផ្នែកចន្ទទូរបាតកម្មនឹងកាន់តែកើនឡើងហើយអាចដាក់សម្ពាធដល់រដ្ឋថៃបើហើយនឹងសាររឿងចាស់ចាស់មួយចំនួនប្រហែលខែមុនដែលមានការរិះគន់រំលោភបំពានទៅលើសិទ្ធិសេរីភាពប្រជាពលរដ្ឋលំហនយោបាយចម្ដាំរដ្ឋបတ်ហើយក៏ដូចជាការចាប់សកម្មជនមេរាធម្មជាតិឯស្ដាមជាហោហែនខ្ញុំគិតថាវាសាររើជាប្រធានបទដែលក្តៅខ្ញុំគិតថាការសម្បត្តិចិត្តបញ្ចូលរួមនេះអាចពាក់ព័ន្ធកត្តាមួយដែលគឺសេងម៉ាលីបាទបាទឥឡូវយើងងាកពីកត្តាក្រៅស្រុកកត្តាពលរដ្ឋធ្វើបដកម្មហើយនឹងបញ្ហាមួយចំនួនដែលលោកសេមាលីបានលើកឡើងដែលធ្វើឲ្យក្រុមអ្នកធ្វើគោលនយោបាយឬក៏អ្នកនៅចិត្តអែហោមលោកហ៊ុនម៉ាណែតនឹងវាតម្លៃពីផលចំណេញផលខាតទៅមិនសម្រាប់ឲ្យលោកហ៊ុនម៉ាណែតទៅចូលរួមមហាសន្និបាតអង្គការសហជីវជាតិយើងងាកមកមើលកត្តាផ្ទៃក្នុងវិញម្ដងនៅក្នុងស្រុកនឹងយើងឃើញថារដ្ឋាភិបាលនឹងបើយើងពិនិត្យមើលដំណើរទស្សនកិច្ចលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក្រោយឡើងខ្លាចជានាយករដ្ឋមន្ត្រីនឹងដែលលោកសេមលីថាជាការបង្ហាញខ្លួនព្យាយាមប្រេសង់តេទៅអន្តរជាតិឲ្យដឹងថាខ្លួនឯងជានាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាអ្នកបន្តវេនឬក៏បន្តពូជឯនោះបាទខ្ញុំចង់ងាកទៅលោកបណ្ឌិតសេងសេរីមើលកត្តាផ្ទៃក្នុងវិញកត្តាផ្ទៃក្នុងគឺដំណើរទស្សនកិច្ចចុងក្រោយរបស់លោកហ៊ុនម៉ាណែតនឹងទៅក្រៅប្រទេសនឹងយើងឃើញថាចុងក្រោយបំផុតគឺលោកទៅប្រទេសសង្ហបុរីនៅបើខ្ញុំចាំមិនច្រឡំទេគឺនៅពាក់កណ្ដាលខែមិថុនាហ្នឹងហើយក្រោយមកគឺលោកលែងធ្វើដំណើរទៅក្រៅប្រទេសរហូតតាំងពីពេលនោះមកណាបាទតើនេះអាចបញ្ជាក់បង្ហាញពីហើយប
បន្ទាប់មកក៏កើតមានករណីបុរដ្ឋផ្ទុះកោតការតវ៉ាហើយរដ្ឋាភិបាលបើកការបង្ក្រាបដោយចាប់មនុស្សមិនតិចជាង100នាក់នោះទេដំបូងឡើយហើយក្រោយមកមានការដោះលែងជាច្រើនទៅវិញហ្នឹងដោយរដ្ឋាភិបាលបានបញ្ចេញទ័ពបញ្ចេញអីហ្នឹងហើយលោកមនិតសេងសេរីមើលឃើញថាកតាផ្ទៃក្នុងអាចមានការមិនទុកចិត្តគ្នាក្នុងចំណោមផ្ទៃក្នុងគណៈបកជាជនកម្ពុជាផងហើយក្នុងចំណោមផ្ទៃក្នុងដូចថាតំណាក់តំណងរវាងលោកជាមួយនឹងក្រមផ្ទៃក្នុងដតីទៀតរបស់គណៈបព្វជិជនកម្ពុជារួមមានក្រមលោកសុខេងលោកទាបបាញ់អីផ្សេងហ្នឹងតើអាចមានបញ្ហាណាមួយនៅពីក្រោយហ្នឹងទេហើយមួយទៀតគឺកតាពុរដ្ឋនោះបាទនៅក្នុងស្រុកបាទបើយើងពិនិត្យមើលកម្ដៅនយោបាយនៅកម្ពុជាថ្មីថ្មីហ្នឹងពិសេសបើយើងពិនិត្យមើលទៅលើរឿង CLV DTA យើងឃើញថាការសម្រេចចិត្តបោះជំហានជាពិសេសបន្ទាត់នយោបាយរបស់គណៈបព្វជិជនហើយការបង្រិចការបង្ហាញអំណាចរបស់អតីតនាយករដ្ឋមន្ត្រីលុបទៅលើបង្ហាញអំណាចប្រធានសភាលុបទៅលើអំណាចនីតិប្រតិបត្តិឬនាយករដ្ឋមន្ត្រីហ្នឹងយើងឃើញថាធ្វើឲ្យពលរដ្ឋហ្នឹងមានការក្តៅក្រហាយហើយគណៈបព្វជិជនប្រហែលជាអាចធ្វើការវាតម្លៃឃើញថាទៅពេលដែលខ្លួនបោះជំហានកាន់តែខ្លាំងជាមួយនឹងគម្រោង CLV DTA នេះបានបង្ហាញច្បាស់ថាខ្លួនកំពុងតែបង្កើតសត្រូវនយោបាយថ្មីមួយគឺជាមួយនឹងយុវជនដែលក្នុងនោះយុវជនហ្នឹងមិនមែនសំដៅទៅលើយុវជននៅកូរ៉េទេយុវជននៅកូរ៉េហ្នឹងគ្រាន់តែជាតំណាងយុវជនមួយចំនួនធំទៀតដែលគាត់មិនមានឱកាសនៅក្នុងការជជែកមិនមានឱកាសនៅក្នុងការនិយាយជាពិសេសយុវជននៅក្នុងស្រុករួមទាំងយុវជនដែលមាននិន្នាការគ្រប់គ្រងគណបកប្រជាជនផងដូច្នេះប្រហែលជាអាចក្រោយពីធ្វើការវាតម្លៃទៅយើងគណបកប្រជាជនឬក៏អតីតនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងឃើញថាជំហាននយោបាយរឿង CLV DTA នេះអាចជាជំហានដែលឈានទៅដល់ការធ្វើឲ្យមានភ្លើងជាតិនិយមឆេះហើយអាចឈានទៅដល់ការដួលរលំរបស់រដ្ឋាភិបាលយើងឃើញហើយថាដល់ពេលដែលរឿងមហាជនឬក៏យុវជនបដកម្មរឿង CLV នេះរដ្ឋាភិបាលបានបង្កើតចរន្តមួយដែលចោតប្រកាន់ទៅលើយុវជនទាំងនោះថាមានគោលបំណងដួលរលំរដ្ឋាភិបាលតែម្ដងនេះខ្ញុំឃើញថាអានេះក៏ជាបញ្ហាមួយដែលជាហេតុផលដែលធ្វើឲ្យលោកហ៊ុនម៉ាណែតនឹងមិនតែចង់ធ្វើដំណើរចេញទៅក្រៅប្រទេសក្នុងចេតនាដើម្បីជួយគ្នានៅក្នុងការគ្រប់គ្រងស្ថានភាពផងក៏ប៉ុន្តែចំណុចមួយទៀតតែខ្ញុំមើលឃើញថាជាហេតុផលសំខាន់មួយដែរហ្នឹងដោយអ្វីដែលលោកសេងវណ្ណលីលើកថាជាការបរាជ័យការទូតសេដ្ឋកិច្ចរបស់ខ្ញុំមើលឃើញចេះវិញមើលឃើញថាមិនមែនតែជាការបរាជ័យការទូតសេដ្ឋកិច្ចទេជាការបរាជ័យនៅក្នុងការប្រនៅក្នុងការអនុវត្តប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីទាំងមូលតែម្ដងយើងឃើញថាប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីនៅក្នុងសម័យទំនើបនេះគេផ្ដោតសំខាន់ទៅលើគេហៅប្រព័ន្ធសេដ្ឋកិច្ចបែបបរិយាបន្ន inclusive economic institution យើងមានន័យថាបើយើងពិនិត្យមើលប្រព័ន្ធសេដ្ឋកិច្ចកម្ពុជាបច្ចុប្បន្ននេះយើងឃើញថាយើងដើរចេញពីប្រព័ន្ធសេដ្ឋកិច្ចបែបប្រមូលផ្ដុំតាមទម្រង់បែបកុម្មុយនីសហ្នឹងតាំងពីក្រោយសន្និសីទទីក្រុងប៉ារីសមកម្ល៉េះប៉ុន្តែឥឡូវនេះយើងហាក់ដូចជានៅកំពុងតែនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចបែបប្រមូលផ្ដុំប៉ុន្តែតាមទម្រង់បែបគ្រួសារណាអ្នកដែលមានអំណាចនៅជុំវិញអ្នកដែលមានអំណាចនៅជុំវិញអ្នកដែលដឹកនាំស្ថាប័នរដ្ឋផ្សេងៗដូច្នេះហើយយើងឃើញថាប្រព័ន្ធសេដ្ឋកិច្ចបែបនេះបានទាត់ចោលនៅការប្រកួតប្រជែងដោយសេរីនិងយុត្តិធម៌ការប្រកួតប្រជែងដោយស្មើភាពគ្នាដែលធ្វើឲ្យកុំលៀតរវាងអ្នកមាននិងអ្នកក្រនឹងវាឃ្លាតគ្នាខ្លាំងខ្លាំងពេកហើយយើងដឹងហើយថានៅពេលដែលកុំលៀតរវាងអ្នកមាននិងអ្នកក្រនឹងវាឃ្លាតខ្លាំងវាបង្កើតនៅបញ្ហាសង្គមច្រើនណាស់ដែលបញ្ហាសង្គមទាំងអស់នេះវាអាចក៏ជាកម្ដៅផ្ទៃក្នុងដែលអាចឈានទៅដល់ធ្វើឲ្យមានការដួលរំលំរដ្ឋាភិបាលដូច្នេះយើងឃើញថារឿងពីរទន្ទឹមគ្នាទី1គឺអាការអនុវត្តប្រព័ន្ធសេដ្ឋកិច្ចដែលធ្វើឲ្យមានកុំលៀតរវាងអ្នកមាននិងអ្នកក្រពលរដ្ឋកំពុងតែរែកពុនបំណុលនោះបានក៏ជាកម្ដៅមួយដែលអាចផ្ទុះឲ្យមានការតបបានក្នុងទីធំដែរបាទលោកមន្តសេងសេរីបាទ
លំដិតដោយសារលោកដិតបានមានប្រសាសន៍ពីថាអាចផ្ទៃក្នុងផ្ទុះហើយលើកកតាប្រជាផ្នែកសេដ្ឋកិច្ចដោយសារតែអនុវត្តគោលនយោបាយបែបសេដ្ឋកិច្ចជាការប្រមូលផ្ដុំនោះនៅមុនពេលដែលលោកនៅមុនពេលដែលកើតមានមហាសន្និបាតអង្គការសហប្រជាជាតិនៅចុងខែកញ្ញាហ្នឹងយើងឃើញថាមានព្រឹត្តិការណ៍សំខាន់សំខាន់កើតឡើងនៅក្នុងតំបន់នោះគឺការផ្ទេរអំណាចទម្លាក់សូមអធិស្ឋាននោះគឺការទម្លាក់មេដឹកនាំចេញពីអំណាចមាននៅបង់ក្លាដេសហើយនៅប្រហែលឆ្នាំមុនហ្នឹងមាននៅប្រទេសស្រីលង្កាជាដើមដោយសារតែប្រព័ន្ធអំណាចប្រមូលផ្ដុំផ្នែកសេដ្ឋកិច្ចនិងផ្នែកការបពុនិយមគ្រួសារបពុនិយមនឹងចាក់ស្រេះខ្លាំងពេកធ្វើឲ្យដួលរលំប្រព័ន្ធរដ្ឋាភិបាលពលរដ្ឋបះបោលតែម្ដងដោយសារតែសេដ្ឋកិច្ចធ្លាក់ចុះផងនោះបាទតើនេះអាចជាកត្តាមួយជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនឹងសម្រេចចិត្តមិនទៅទេបាទបាទយើងមើលថាចំនួននៃការផ្លាស់ប្ដូររដ្ឋាភិបាលដោយប្រើប្រាស់កម្លាំងមហាជនហ្នឹងវាកំពុងតែរៀលដាលនៅក្នុងតំបន់ហើយជាពិសេសយើងឃើញថាការចុះខ្សោយនៃការគ្រប់គ្រងរបស់រដ្ឋាភិបាលភូមានៅប្រទេសភូមាហ្នឹងក៏ជាសញ្ញាណមួយដែលធ្វើឲ្យពលរដ្ឋនៅក្នុងតំបន់ហ្នឹងមានទឹកចិត្តដែរហើយឃើញថានៅពេលដែលចំណូលនយោបាយនៅក្នុងតំបន់មានការប្រែប្រួលចំណូលផ្លូវចិត្តរបស់ពលរដ្ឋនៅក្នុងប្រទេសកម្ពុជាហ្នឹងក៏មានការប្រែប្រួលដែរដូច្នេះយើងឃើញថាពលរដ្ឋក៏ទទួលបានព័ត៌មានមើលគេមើលឯងនៅក្នុងការសម្រេចចិត្តនៅក្នុងការចូលរួមក្នុងចរន្តនយោបាយដែរបាទបាទអរគុណលោកមនិតខ្ញុំចង់និយាយទៅលោកសេងសេងម៉ាលីវិញម្ដងបាទលោកសេងម៉ាលីយើងដែលថាលោកជាអ្នកជំនាញភូមិសាស្ត្រនយោបាយហើយយើងមើលពីកត្តាភូមិសាស្ត្រនយោបាយនៅក្នុងតំបន់តែម្ដងគឺឃើញថានៅទន្ទឹមនឹងការមានមហាសន្និបាតអង្គការសហប្រជាជាតិកម្ពុជាបានធ្វើរឿងរ៉ាវសំខាន់ពីរទី1គឺយើងបានទៅសម្ពោធប្រជិជ្ជហ្វូណនដេជោហើយមួយទៀតគឺយើងសម្រេចចិត្តដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការ CLV DTA ក្រោយពីមានការផ្ទុះការតវ៉ាពីមហាជនរឿងរ៉ាវនេះត្រូវក្រុមអ្នកឃ្លាំមើលស្ថានការណ៍នយោបាយឬក៏ភូមិសាស្ត្រនយោបាយមួយចំនួនលើកឡើងថានេះគឺបង្ហាញឲ្យឃើញពីការបង្វែរឬក៏ងាកចេញពីឥទ្ធិពលរបស់វៀតណាមជាបណ្ដាបណ្ដានៅក្នុងអាណត្តិរដ្ឋាភិបាលនយោបាយរដ្ឋមន្ត្រីកូននេះតើការនេះអាចថានយោបាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតមានការព្រួយបារម្ភពីឥទ្ធិពលវៀតណាមកថាផ្ទៃក្នុងណាមួយដែលយើងដឹងហើយថាកម្ពុជាធ្លាប់វៀតណាមគ្រប់គ្រងឬក៏ក្តោបក្តាំអស់រយៈពេល10ឆ្នាំជាងហើយមានអ្នកជំនាញការវៀតណាមច្រើនណាស់នៅក្នុងរដ្ឋាភិបាលសប្តាហ៍នេះតើនេះអាចជាកត្តាមួយដែលលោកព្រួយបារម្ភទេនៅពេលដែលកម្ពុជាធ្វើគោលនយោបាយងាកចេញពីវៀតណាមហើយឆ្ពោះទៅរកប្រទេសចិនកុម្មុយនីសនោះបាទសូមដឹកខ្លីខ្ញុំគិតថាការវាជាផ្នែកមួយនៃការធ្វើបដកម្មតំណងរបស់រដ្ឋាភិបាលបច្ចុប្បន្នជាមួយនឹងវៀតណាមជាមួយនឹងជាមួយចិនដូចយើងដឹងថាមុនពេលដែលអធិពលរបស់ចិនចាប់ដើមចូលនៅក្នុងវិស័យស្ទើរគ្រប់វិស័យនៅកម្ពុជានោះគឺវៀតណាមគឺជាប្រទេសដែលឬក៏អ្នកវិនិយោគិនវៀតណាមគឺជាក្រុមដែលមានអធិពលក្នុងវិស័យសេដ្ឋកិច្ចសង្គមនយោបាយដូច្នេះអធិពលទៅលើវិស័យសេដ្ឋកិច្ចសង្គមនយោបាយរបស់វៀតណាមនេះវាផ្ដល់ផលប្រយោជន៍ដល់អ្នកនយោបាយរបស់រដ្ឋាភិបាលច្រើនដូច្នេះខ្ញុំគិតថាការបែងចែកផលប្រយោជន៍អាចវាមានភាពមិនស្មើគ្នាដូច្នេះការងាកចេញឬក៏ការធ្វើបដិកម្មពាណិជ្ជកម្មឬក៏តំណងជាមួយចិននេះវាអាចជំរុញផលប្រយោជន៍បន្ថែមទៀតដល់ក្រុមអ្នកនយោបាយដូច្នេះខ្ញុំគិតថាវាមើលទៅវាអាចជារូបភាពដែលព្យាយាមកិច្ចចេញពីឥទ្ធិពលរបស់វៀតណាមដើម្បីចាប់ចិនក៏តែខ្ញុំគិតថាវាក៏នឹងជាការប៉ះប៉ូវក៏តែបើយើងថ្លឹងអំពីតំណងខ្ញុំគិតថាតំណងបច្ចុប្បន្នរបស់រដ្ឋាភិបាលនីតិកាលទី7ក៏មុននីតិកាលទី7ហ្នឹងគឺមានទំនោរទៅរកចិនខ្លាំងដោយសារចិនគឺជាប្រភពជំនួយឬក៏ការវិនិយោគឬក៏លំហូរ capital flow លំហូរមូលធនច្រើនជាងវៀតណាមប៉ុន្តែប្រទេសទាំងពីរនៅតែតួនាទីសំខាន់នៅក្នុងការបញ្ជ្រាបឥទ្ធិពលរបស់ខ្លួននៅការគួរធូរសម្បត្តិចិត្តរបស់រដ្ឋាភិបាលទៅបាទខ្ញុំគិតថាវាមិនមែនជាការងារចេញអំពីឥទ្ធិពលរបស់វៀតណាមទេប៉ុន្តែជាការទាញបាទអរគុណលោកសេងម៉ាលីបាទបង្កើនផលប្រយោជន៍បាទឥឡូវយើងស្លេះប្រធានបទតាក់ទងនឹងមូលហេតុនៅពីក្រោយការវត្តមានរបស់លោកហ៊ុនម៉ាណែតទៅប្រជុំនៅ UN នេះតែយើងផ្ដោតលើអ្វីដែលលោកបញ្ជូនអឧបនាយករដ្ឋមន្ត្រីរបស់លោកទៅថ្លែងសន្ទរកថាអួតអាងនៅមហាសន្និបាតហ្នឹងដែលអ្នកខ្លះថាជាការភូតកុហកក្រុមមេដឹកនាំពិភពលោកហ្នឹងគឺលោកអឧបនាយករដ្ឋមន្ត្រីលោកសុកចន្ទាសោភាហ្នឹងលោកបានថ្លែងអួតពិភពលោកដល់ឆ្នាំនេះនឹងគឺប្រធានបទសំខាន់នៅឯមហាសន្និបាតអង្គការសហប្រជាជាតិផ្ដោតលើការអភិវឌ្ឍដោយមិនទុកនរណាម្នាក់ចោលមានន័យថាពលរដ្ឋក្រីក្រឬក៏គ្រប់ភាគីពាក់ព័ន្ធក៏ដោយនឹងទាំងអស់នោះបាទសូមស្ដាប់ប្រសាសន៍ដ៏ខ្លីមួយរបស់លោកអឧបនាយករដ្ឋមន្ត្រីគឺលោកសុកចន្ទាសុភានៅឯមហាសន្និបាតនេះ
Let me touch now on leaving no one behind. ឥឡូវខ្ញុំសូមនិយាយអំពីប្រធានបទការមិនទុកនរណាម្នាក់ចោលដោយសារតែអតីតកាលដ៏ខ្មៅងងឹតរបស់កម្ពុជាយើងជឿជាក់ថាសន្តិភាពគឺជាតម្រូវការជាមុនដ៏សំខាន់សម្រាប់ការអភិវឌ្ឍជាពិសេសការអភិវឌ្ឍដែលមាននិរន្តរភាពនិងរួមបញ្ចូលមនុស្សទាំងអស់គ្នាប្រទេសកម្ពុជាមើលឃើញថាការសម្រេចបាននូវការអភិវឌ្ឍប្រកបដោយចីរភាពនិងសេចក្តីថ្លៃថ្នូរសម្រាប់មនុស្សគ្រប់រូបគឺជាភាពចាំបាច់ដាច់ខាត Human dignity for every individual as an absolute necessity បាទស្ដាប់ទៅដូចជាមេសុនទិញរត់ចាំមាត់របស់មេដឹកនាំកម្ពុជាណាទៅប្រាប់អង្គការសហប្រជាជាតិជារឿយៗរឿងសន្តិភាពរឿងការអភិវឌ្ឍដោយចីរភាពឬក៏រឿងមិនទុកនាមអ្នកចោលនៅពេលនេះលោកបណ្ឌិតសេងលោកបណ្ឌិតសេងសេរីសំអាតស្រីលោកបណ្ឌិតមើលឃើញថាជាការអាម៉ាស់ទេដែលក្នុងពេលដែលមេដឹកនាំកម្ពុជាថ្លែងប្រាប់មហាសន្និបាតអង្គការពិភពលោកមិនទាន់ផុតស្រួលបួលផងនៅម៉ាឡេនោះរដ្ឋាភិបាលជូនអាជ្ញាធររបស់ខ្លួនទៅចាប់ពលករខ្មែរដែលនិយាយរិះគន់តកូលហ៊ុននឹងគឺកញ្ញានួនទឿនហ្នឹងឲ្យត្រឡប់មកកម្ពុជាវិញមកទទួលទោសហើយនោះហើយទន្ទឹមហ្នឹងថ្ងៃនេះទៀតសោតម្សិលមិញទៀតសោតហ្នឹងមានការចាប់ខ្លួនអ្នកកសែតឯករាជ្យមួយរូបនោះតើហ្នឹងយ៉ាងម៉េចដែរអភិវឌ្ឍដោយរួមបញ្ចូលគ្នាទាំងអស់គ្នាឬក៏ផាត់ចោលគេអ្នកដែលរិះគន់បាទខ្ញុំមើលតាមពិតទៅមិនមែនជារឿងថ្មីទេតែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលហ្នឹងតែងតែព្យាយាមស្វែងរកពាក្យល្អល្អស្វែងរកពាក្យកម្រិតខ្ពស់ហ្នឹងក្នុងការប្រើហើយស្ដាប់ទៅហ្នឹងគឺបើអ្នកមិនយល់អំពីប្រព័ន្ធដឹកនាំនយោបាយអ្នកមិនយល់អំពីរឿងប្រព័ន្ធសេដ្ឋកិច្ចហ្នឹងយើងឃើញថាព្រោះណាស្ដាប់ទៅព្រោះហើយមានក្តីសង្ឃឹមណានិយាយទៅស្ដាប់ទៅមានក្តីសង្ឃឹមដែរបើតែបើយើងពិនិត្យមើលជាក់ស្ដែងខ្ញុំមិនចាំបាច់និយាយអំពីរឿងការដួលរលំឬក៏ការបរាជ័យនៅក្នុងការប្រព័ន្ធការអនុវត្តប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីដដែលទេប៉ុន្តែខ្ញុំងាកមកពិនិត្យមើលប្រព័ន្ធការអនុវត្តប្រព័ន្ធនយោបាយយើងឃើញថាការអភិវឌ្ឍដោយមិនទុកនរណាចោលនេះឬភាសាបច្ចេកទេសយើងរាប់ថាជាប្រព័ន្ធសេដ្ឋកិច្ចបែបបរិយាបន្នជា inclusive economy ហ្នឹងបាទវាអាស្រ័យទៅលើប្រព័ន្ធនយោបាយដែលមិនទាត់នរណាចោលដែរហើយបើយើងអនុវត្តប្រព័ន្ធនយោបាយដែលឥឡូវនេះទាត់គេទាត់ឯងចោលអស់ហើយហើយយើងទៅនិយាយពីប្រព័ន្ធសេដ្ឋកិច្ចដែលមិនទាត់ណាចោលយ៉ាងម៉េចអានេះយើងមិនចាំបាច់ពិនិត្យមើលខេសដែលតូចតូចដែលចាប់សកម្មជននយោបាយសកម្មជនសង្គមអ្នកកសែតអីផងដូច្នេះហើយដំណោះស្រាយខ្ញុំមិនចូលជ្រៅទៅបញ្ហាទៀតទេប៉ុន្តែគាត់អាចតែឆ្លៀតផ្ដាល់នៅជាដំណោះស្រាយថាបើសិនជាក្នុងករណីប្រព័ន្ធនយោបាយរបស់យើងនៅតែជាប្រព័ន្ធនយោបាយ exclusive មានន័យថាជាប្រព័ន្ធនយោបាយដែលទាត់គេទាត់ឯងចោលមិនព្យាយាមបើកលំហនយោបាយដែលអាចឲ្យមានការប្រកួតប្រជែងតាមរដ្ឋធម្មនុញ្ញតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេខ្ញុំថាប្រព័ន្ធសេដ្ឋកិច្ចដែលយើងលើកដែលរដ្ឋមន្ត្រីក្រសួងការបរទេសលើកឡើងអំពីការមិនទាត់អ្នកណាចោលហ្នឹងវាអត់មានបាតកាយទេវានៅតែជារឿងដែលធ្វើឲ្យមានដែលគ្រាន់តែនិយាយឲ្យពិរោះស្ដាប់ទេហើយខ្ញុំថាទោះបីជាយើងប្រើយុទ្ធសាស្ត្រតាក់មួយក៏ដោយតាក់កក៏ដោយវាអត់អាចទៅរួចទេព្រោះប្រព័ន្ធនយោបាយរបស់យើងជាប្រព័ន្ធនយោបាយដែលអន្តរជាតិមិនអាចទុកចិត្តបានបាទដូច្នេះហើយក៏អាការកសាងប្រព័ន្ធនយោបាយដែលគ្រប់គ្នាអាចប្រកួតប្រជែងតាមបែបប្រជាធិបតេយ្យមានលំហប្រជាធិបតេយ្យឡើងវិញអ្នកនយោបាយអាចប្រកួតប្រជែងតើស្របតាមរដ្ឋធម្មនុញ្ញឡើងវិញការគោរពច្បាប់ឡើងវិញអានោះខ្ញុំថាជាដំណោះស្រាយដែលដោះស្រាយមានឫសគល់ណាយើងដោះស្រាយពីក្រោមពីលើមកក្រោមយើងក៏ដោះស្រាយពីក្រោមទៅលើបាទអរគុណលោកមនិតសេងសេរីយើងឃើញថាប្រកាសណាស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតប្រកាសជាមិនអាចឡើងអង្គុយកៅអីនាយករដ្ឋមន្ត្រីបានទេប្រសិនបើឪពុករបស់លោកនឹងមិនត្រួសត្រាយផ្លូវតាមរយៈគោលនយោបាយមួយដែលដើរទាត់គេទាត់ឯងចោលមិនមែនជាការមិនទុកឲ្យនរណាម្នាក់ចោលនោះបាទនោះឯងគឺយើងឃើញហើយថ្មីថ្មីចុងក្រោយលោកនាយអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនឪរបស់លោកចេញមកប្រកាសសង្គ្រាមតែម្ដងធ្វើសង្គ្រាមមួយក្រុមអ្នករិះគន់តែម្ដងនៅថ្ងៃដែលលោកទៅទទួលអ្វីមួយដែលគេហៅថាជាសញ្ញាបត្របណ្ឌិតផ្នែកសន្តិភាពឬផ្នែកស្អីនោះយើងមិនចាំទេវាច្រើនពេកទៅណាបាទលោកប្រកាសដាក់ក្រុមអ្នករិះគន់នៅក្រៅប្រទេសជាក្រុមភេរវកម្មតើនេះមិនមែនជាការ
ទុកនៅណាម្នាក់ចោលឬក៏យ៉ាងម៉េចលោកសេងម៉ាលីហើយវាបកកគ្រោះថ្នាក់យ៉ាងណាហ្នឹងហើយចុងក្រោយយើងឃើញហើយគោលនយោបាយជាប្រព័ន្ធរបស់អតីតនាយករដ្ឋមន្ត្រីគឺផាត់គណៈបកប្រឆាំងសម្លេងប្រឆាំងហ្នឹងគឺមុនដំបូងមុននឹងលោកហ៊ុនម៉ាណែតឡើងគួយកៅអីហ្នឹងបានដោយឪរបស់លោកហ្នឹងបានទៅកំចាត់គណៈបកសង្គ្រោះជាតិរំលាយចោលទៅមានអ្នកគ្រប់គ្រងដល់ទៅជិត3លានឬក៏ជិតពាក់កណ្ដាលប្រទេសអីនោះសម្លេងគ្រប់គ្រងហ្នឹងហើយក្រោយមកហ្នឹងចាប់ក្រុមមេដឹកនាំគណៈបកសង្គ្រោះជាតិសកម្មជនដាក់គុកដាក់ពន្ធនាគារច្បាប់គុកច្បាប់ជាច្រើនបន្តរហូតដល់គណៈបកភ្លើងទៀននិងបន្តរហូតដល់គណៈបកកម្លាំងជាតិទៀតដែលក្រុមមេដឹកនាំទាំងនោះត្រូវបាននៅជាប់ពន្ធនាគារឡើយតើទាំងអស់នេះមិនបង្ហាញថាជាការផាត់ចោលសម្លេងប្រឆាំងរិទ្ធិគុណទេហើយវាបង្កគ្រោះថ្នាក់យ៉ាងណាខ្លះដល់សង្គមកម្ពុជាបើគោលនយោបាយនេះនៅតែបន្តបាទលោកសេងវ៉ាលីបាទខ្ញុំគិតថាភាពគ្រោះថ្នាក់នេះវាបានបង្ហាញច្បាស់ហើយថាកម្ពុជាបានងាកចេញអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីស PPAដូច្នេះខ្ញុំគិតថានៅជាចំណុចគ្រោះថ្នាក់របស់កម្ពុជាមួយដែលយើងអាចគិតថាអាចនឹងវិលរកស្ថានភាពនយោបាយមុនទសវត្សរ៍90អាហ្នឹងជារឿងដែលមជ្ឈដ្ឋានអ្នកសិក្សាស្រាវជ្រាវក៏ដូចជាវិភាគក្នុងតំបន់ក៏ដូចជាសកលលោកគេបានរៀបរាប់ហើយហើយដូចជាពលរដ្ឋសិសរីលោកវិរតក៏បានលើកឡើងខាងលើដែរតែឡើយខ្ញុំចង់ទាញទស្សនវិកជនអ្នកស្ដាប់បញ្ជាអសរីឲ្យឃើញថាតពុតអ្វីដែលរដ្ឋមន្ត្រីការបរទេសរបស់កម្ពុជាលើកឡើងនេះដោយលោកដិតស៊ីនស្រីលើកឡើងវាគាត់ទៅជាវោហាសាសហើយខ្ញុំបានលើកឡើងពីចំណុចមួយដែរថាតពុតទៅរដ្ឋថៃបាលកម្ពុជាឬក៏ក្រមការងារដែលអនុញ្ញាតទៅទាំងរដ្ឋមន្ត្រីការបរទេសពួកដឹងឲ្យថាសារដែលថ្លែងចេញនោះវាគ្មានទម្ងន់អីទេវាគាត់ទៅជាការបំពេញរបៀបវិរៈរបស់កាមហាសបត្តិមហាសន្និបាតអង្គការសហវិជីវិតបំណោះតែវាអត់ឆ្លុះមិនចាំងអំពីមិនត្រឹមទេមិនឆ្លុះមិនចាំងអំពីអ្វីដែលលោកវិរិតបានលើកឡើងទេសូម្បីតែបើយើងនិយាយអំពី SDG ណា Sustainable Development Goal ទាំង17ឬគោលដៅអភិវឌ្ឍប្រកបដោយចីរភាពទាំង17គោលដៅយើងលើកតែចំណុចគោលដៅទី16បានទេទី16គឺបានបង្ហាញយ៉ាងច្បាស់ថាសារខ្លាំងរបស់រដ្ឋមន្ត្រីការបរទេសនេះវាផ្ទុយមិនឆ្លុះមិនចាំងអំពីស្ថានភាពចាស់ដែរឡើយយើងមើលកត្តាកូដដៅទី16គេលើកឡើងថាលើកកម្ពស់សង្គមប្រកបដោយសន្តិភាពនិងបរិយាបន្នសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពចំណុច1ចំណុចទី2គឺផ្ដល់សិទ្ធិទទួលបានបាទអរគុណលោកសេមលីសូមកាត់ភាសាលោកដោយសារយើងមានពេលវេលាខ្លីមែនទែនយើងអស់ម៉ោងទៅហើយយើងនឹងផ្អាកការសំណេះពិភាក្សានេះនៅត្រឹមនេះសិនគ្រាន់តែថាចង់បញ្ជាក់ថារឿងរ៉ាវច្រើនណាស់នៃការផាត់ចោលហ្នឹងមិនមែនត្រឹមតែផាត់ចោលត្រឹមតែរំលាយគណៈបកប្រឆាំងក្រុមអ្នករិះគន់អីប៉ុណ្ណឹងទេតាមរយៈការបង្កើតច្បាប់ប្រកាសរបស់អ៊ើរបស់លោកអីហ្នឹងគឺក្រៅពីនឹងបញ្ហាដីធ្លីបើយើងទៅមើលទៅមានរឿងរ៉ាវរឿងយកអ្នកភូមិគោលម្ចាស់អង្គរហ្នឹងរាប់ម៉ឺនគ្រួសារយកទៅចាក់ចោលនៅតំបន់ដាច់ស្រយាលនេះជាបង្ហាញឲ្យឃើញជាក់ស្ដែងពីការអភិវឌ្ឍដែលផាត់ចោលតែម្ដងឲ្យឃើញច្បាស់ច្បាស់ឲ្យมันអាចកម្មឲ្យកម្ពុជាទៅភូតកុហកក្រុមមេដឹកនាំពិភពលោកទេក្រៅពីនឹងបញ្ហាដីធ្លីចំនួនដីធ្លីនៅបឹងតមុកនៅម្ពិញហ្នឹងឃើញជាក់ស្ដែងឲ្យពលរដ្ឋយំទួញសោករាល់តែថ្ងៃរឿងរ៉ាវនៅបទាយមានជ័យរឿងរ៉ាវនៅរបស់ជនជាតិដើមភាគតិចនៅដោមានជ័យនៅមណ្ឌលគិរីរតនគិរីអីក៏សិតតែជារឿងរ៉ាវដែលបង្ហាញថារដ្ឋាភិបាលយុរដ្ឋមន្ត្រីទាំងកូនទាំងឪហ្នឹងគឺផាត់ចោលបុរដ្ឋតែម្ដងយើងអស់ម៉ោងទៅហើយលោកទាំងពីរសូមអធិស្ឋានហើយយើងនឹងបន្តតាមដានបញ្ហានេះបន្តទៅទៀតនៅលើក្រោយទៀតបាទសូមសម្រាប់ពេលនេះខ្ញុំសូមជម្រាបលាលោកទាំងពីរពីចម្ងាយបាទ